ណាគេថាទៅលេងជប៉ុនមួយយប់ពីរថ្ងៃអត់បានមកមកមើល vlog ដើរលេងនៅជប៉ុនមួយយប់ពីរថ្ងៃជាមួយខ្ញុំ part 1ដំបូងឡើយពួកខ្ញុំបានងើបតាំងពីម៉ោង3កន្លះព្រឹកមកជួបជុំគ្នាជិះឡានពីផ្ទះពួកម៉ាក់ខ្ញុំមកព្រលានយន្តហោះនៅខាងអ៊ីនឆន់ដើរលេងនេះអត់សូវ plan អីច្រើនទេអ្នកទាំងអស់គ្នាគិតគ្នាភ្លាមសុំមេភ្លាមគ្រាន់តែបានច្បាប់ភ្លាមទិញសំបុត្រយន្តហោះឡើងមកជប៉ុនហ្មងដោយសារតែពួកខ្ញុំដើរលេងមានសកម្មភាពច្រើនអញ្ចឹងធ្វើតែមកវីដេអូវាវែងខ្លាំងមែនតើខ្លាចអ្នកទាំងអស់គ្នាធុញណាអញ្ចឹងខ្ញុំធ្វើការកាត់ពីវីដេអូនេះគឺជាថ្ងៃទី1ដែលយើងចេញដំណើរហើយសំបុត្រយន្តហោះដែលខ្ញុំកក់ហ្នឹងគឺយើងចេញដំណើរម៉ោង7កន្លះព្រឹកទៅដល់នោះម៉ោងប្រហែលជា9ទៅលេងជប៉ុននេះតែយល់ច្រឡំថាពួកខ្ញុំចេះជប៉ុនទៅអត់មានចេះជប៉ុននេះមួយម៉ាត់ទេគឺថាបថុយទៅហ្មងព្រោះធម្មតាបើសិនជាយើងចង់ដើរលេងហើយយើងរងចាំតចេះភាសាប្រទេសហ្នឹងគឺទៅអត់បានទេអង់គ្លេសចេះម្នាក់មួយម៉ាត់មួយកចឹងទៅហើយក្រៅពីហ្នឹងយើងកាយវិការសុទ្ធសម្រាប់យន្តហោះគឺយើងជិះពីខាងអ៊ីនឆន់ពលានទី1ហើយមកចុះនៅខាន់សៃព្រោះដោយសារតែយើងមកលេងនៅខាងអូសាកាយើងត្រូវជិះឡានក្រុងតពីខាងពលានយន្តហោះមកណាន់បា station ទៀតសម្រាប់សំបុត្រឡានក្រុងសន្តាគារសុទ្ធតែយើងកក់មុនទាំងអស់គ្រាន់តែមកដល់សន្តាគារភ្លាមនាំគ្នាដូរកៅអៅហើយដើរលេងយកហ្មងដើរលេងនៅជប៉ុនវគ្គនេះត្រូវលើកគុណសម្បត្តិឲ្យពួកម៉ាខ្ញុំទាំងអស់ដោយសារតែខាងនោះគឺខាងខំ research ខ្ទេចខ្ទីអស់ហ្មងអត់មានឲ្យពិបាកទេខ្ញុំគ្រាន់តែជួយតិចតួចតិចតួចអីអញ្ចឹងណានិយាយទៅគេរៀប plan ឲ្យអស់ហើយដោយសារតែដល់ចិត្តដល់ម៉ោងបាយថ្ងៃហើយពួកយើងក៏នាំគ្នាទៅរកបាយថ្ងៃញ៉ាំហើយសម្រាប់បាយថ្ងៃនេះទៀតអត់មានចិត្តទៅញ៉ាំមានសិតតែ research ទុកទៀតថាដាក់គោលដៅត្រូវទៅញ៉ាំនៅណានៅណាអញ្ចឹងហើយថ្ងៃដែលខ្ញុំមកហ្នឹងនៅអូសាកាគឺភ្លៀងរហូតភ្លៀងអត់ឈប់ទេអូយទៅចាក់ទៅជុំសាហាវហ្មងនេះជាហាងដែលយើងចូលញ៉ាំបាយថ្ងៃនៅហ្នឹងណានៅនេះគេលក់ជាប្រភេទថុងកាស៊ឺនិយាយទៅគឺឆ្ងាញ់មែនតើវាធ្វើដោយប្រភេទ steak ប៉ុន្តែក្រៀមខាងក្រៅហើយគេឲ្យឆ្នាំងចក្រានមួយមកដើម្បីឲ្យយើងអាំងបន្ថែមយើងចង់ឆ្អិនប៉ុណ្ណាអីប៉ុណ្ណាយើងដាក់តាមចំណង់ចំណូលចិត្តរបស់យើងទៅគេដើរលេងមិនខ្ញុំអត់ដឹងទេតែបដើមួយគ្នាខ្ញុំ3នាក់នេះគឺសបាយសបាយមែនតែនហ្មងនិយាយមែនមើលមើលម្នាក់ម្នាក់មុខឡើងរីកបំប្រងហ្មងហើយទៅតែ3នាក់អត់ដឹងលេចកើតជើងត្បូងដែរណាបន្ទាប់ពីញ៉ាំបាយហើយយើងក៏នាំគ្នាជិះ taxi ដើម្បីទៅលេងអូសាកាសមដូចបាននិយាយប្រាប់អញ្ចឹងទៅគឺថាតែជាក់តែជុំសាហាវហ្មងហើយពួកខ្ញុំឡើងស្អិតខ្លួនខ្លាំងដោយសារតែមេឃភ្លៀងហ៎ហើយតិចថាមេឃភ្លៀងចោលអត់មានមនុស្សហ៎លោកអើយសុទ្ធតែមនុស្សគាត់ក៏ដៅរបស់ពួកខ្ញុំទៅអូសាកាសមហ្នឹងដើម្បីឡើងទៅហាងកាហ្វេថតពីលើហាងកាហ្វេមកប៉ុន្តែដោយសារតែមេឃភ្លៀងអញ្ចឹងគឺគេអត់បានបើកហាងកាហ្វេទេអូយណែមើលពួកម៉ាក់ខ្ញុំគេនាំគ្នា search មើលកៅអៅបើមុនមកជប៉ុនហ្នឹងគេថាគេយើងទិញស្លៀកពាក់ឲ្យដូចអ្នកនៅជប៉ុនមានណាទៅជប៉ុនស្លៀកតែ3នាក់អូយសាហាវក៏ខើខ្លាំងណាស់ក្រោយពីនាំគ្នាដើរថតរូបហើយនាំគ្នាដើរមើលអស់ចិត្តហើយពួកយើងក៏នាំគ្នាត្រឡប់ទៅវិញទៅវិញវគ្គនេះក៏អត់មានជិះ taxi ដូចមិញទេរៀងសែវលុយចឹងណាអញ្ចឹងគឺនាំគ្នាជិះរថភ្លើងរបស់ជប៉ុនម្ដងចាគ្រាន់តែឃើញខ្សែរថភ្លើងរបស់ជប៉ុនហើយមានអារម្មណ៍ថាវិលមុខជាខ្លាំងទិញសំបុត្រទិញអីហើយក៏ចាំរថភ្លើងចាពេលដែលជិះរថភ្លើងនេះគឺថាជប៉ុនមានការមើលមុខជាខ្លាំងព្រោះដោយសារតែម្នាក់ម្នាក់ស្លៀកពាក់រៀងសាហាវសាហាវយើងក៏បានមកដល់កន្លែងទី2ដែលយើងបានដាក់គោលដៅមកនៅនឹងគេថតរូបស្អាតណាស់ប៉ុន្តែពេលខ្ញុំមកនឹងមេឃវាភ្លៀងអញ្ចឹងស្អាប់ខ្លាំងមែនទែនថតចេញមកគឺអត់សូវស្អាតទេបានតែថតវីដេអូខ្លះៗហើយពួកយើងក៏ដើរទៅរកហាងកាហ្វេដើម្បីទិញម៉ាក់ឆាញ៉ាំនិយាយទៅនៅជប៉ុនគេល្បីថាម៉ាក់ឆាឆ្ងាញ់អីអញ្ចឹងណាយើងបានសម្រាប់ការទិញម៉ាក់ឆាញ៉ាំហើយក៏ទៅថតរូបទីដោយសារមេឃយ៉ាងភ្លៀងអញ្ចឹងហើយក៏ដើរតាមផ្លូវមើលអាគារនេះអាគារនោះព្រោះខ្ជិលជិះរថភ្លើងណាមួយនៅជិតណាន់បា station ដែរយើងដើរតន្តិចគឺដល់ហើយ enjoy ខ្លាំងណាស់អ្នកនរគ្នាពេលដែលយើងដើរបដើយើងឃើញនេះយើងឃើញនោះយើងនាំគ្នានិយាយដើមគេបដើអញ្ចឹងសប្បាយហ្មងមើលតែពួកម៉ាក់ខ្ញុំដឹងហើយហើយពួកខ្ញុំនាំគ្នាដើរមួយថ្ងៃហ្នឹងម៉ោងទៅតែ5ឯងម៉ោង5ក៏នាំគ្នាទៅរកអីញ៉ាំទ្រាប់ពោះសិនហើយមកហាងនេះក៏គេល្បីនៅក្នុងអ៊ីនធឺណិតដែរយើងនាំគ្នាមកញ៉ាំហើយផឹកអញ្ចឹងអូយយាយមែនឆ្ងាញ់ខ្លាំងណាស់អ្នកនរគ្នាគ្រឿងសមុទ្រអីគឺស្រស់ស្រស់គាត់ហាតម្លៃវារៀងថ្លៃដែរប៉ុន្តែឆ្ងាញ់មែនតើគ្រាន់តែមើលខ្ញុំញ៉ាំក៏ដឹងថាឆ្ងាញ់ដែរទៅអត់ខ្ញុំនិយាយមែនតាមខ្ញុំថតរៀងវែងអានេះខ្ញុំកាត់រៀងខ្លីៗដល់អ្នកនរគ្នាមើលណាគឺឆ្ងាញ់មែនតើណាហើយធម្មតាតែម្ហូបឆ្ងាញ់បរិយាកាសរៀង enjoy អញ្ចឹងគឺថាផឹកក៏ឆ្ងាញ់ដែរបន្ទាប់ពីញ៉ាំហើយក៏នាំគ្នាត្រឡប់ទៅសន្តាគារវិញដូរ outfit ដើម្បីទៅរកញ៉ាំអីពេលល្ងាចតិចហើយ shopping ផងដែរមុននឹងចេញទៅនាំគ្នា outfit check បន្តិចណែខ្ជូតខ្ជូតសាហាវហ្មងហើយខ្ញុំនិយាយទៅអត់មានកៅអៅស្លៀកចេះស្លៀកហ្មងសរសើរខ្លួនឯងដែរចាទោះបីជាយប់ហើយក៏ដោយក៏មេឃនៅតែអត់ដាច់រលឹមដែរហើយមនុស្សគឺច្រើនខ្លាំងមែនតើពេលហ្នឹងពួកខ្ញុំបាននាំគ្នាទៅ Daiso ដើម្បីទិញឌុយដោតព្រោះអត់បានយកឌុយមក ខ្ញុំគឺមើលតាម Facebook គេ review ឥឡូវជិះយន្តហោះមកជប៉ុនដើម្បីទិញអីវ៉ាន់ដែលគេ review នេះនេះមេកំណត់ រៀង fail ចាញ់បោកគេច្រើនដងតែ តែនៅជឿគេទៀត នៅតែរៀនគូត អត់ទេណាអត់និយាយលេងនេះឡើងអឺមិនអីណាគោលដៅធំគឺ មូដោះកូន ជិះយន្តហោះមកជប៉ុនដើម្បីទិញ នឹងលេដល់ សាប៊ូដោះគូទជាមួយនឹងលេលីបក្លីហ៎ ក្រោយពី shopping ហើយយើងក៏នាំគ្នាដើរមើលគេមើលឯងនិយាយទៅពេលយប់នៅអូសាកាមនុស្សគឺច្រើនខ្លាំងមែនតើហើយកន្លែងនេះជាកន្លែងដែលគេពេញនិយមថតខ្លាំងមែនតើកន្លែងនេះវាច្រើនណាស់គេមកលេងអូសាកាក៏គេមក check in រូបថតនៅនឹងដែរបន្ទាប់ពីថតរូបហើយពួកខ្ញុំនាំគ្នាឃ្លានក៏មកញ៉ាំមីជប៉ុនមីនេះគេរបៀបដាក់ស្ពៃក្តោបដែរគឺឆ្ងាញ់ឆ្ងាញ់មួយបែបអញ្ចឹងណាចាវីដេអូដំណើរកំសាន្តថ្ងៃទី1នៅជប៉ុនរបស់យើងគឺបានចប់ត្រឹមហ្នឹងហើយចាំមើល part 2ទាំងអស់គ្នាកុំភ្លេចជួយធ្វើការ like ធ្វើការ share វីដេអូរបស់ខ្ញុំផងណាអ្នកអត់ទាន់ follow page កុំភ្លេចចុច follow page ខ្ញុំផងហើយមួយទៀតចង់កក់បែបថ្មិញកក់បែបកែសម្ផស្សអីអាចធ្វើការ chat សាកសួរព័ត៌មានបន្ថែមនៅក្នុង chat របស់យើងបាន bye bye.